ញាតិញោមចាំពាក្យអាត្មាទុកណាទោះជាយើងជាមនុស្សល្អយើងព្យាយាមធ្វើល្អយើងព្យាយាមជួយអ្នកដទៃខ្លាំងប៉ុណ្ណាណាក៏យើងមិនអាចផ្គប់ចិត្តភ្នែកផ្គប់ចិត្តមាត់ផ្គប់ចិត្តតិចរបស់អ្នកដទៃឲ្យគិតល្អមកលើយើងបានទេញាតិញោមយើងព្យាយាមធ្វើល្អខ្លាំងប៉ុណ្ណាជួយអ្នកដទៃខ្លាំងប៉ុណ្ណាអ្នកដែលស្អប់យើងឯណាគេចាំតែរកកំហុសយើងគេទៅបើកកកាយរឿងអតីតកាលដែលកន្លងហួសមកហើយនឹងយកមករំលឹកឥឡូវឲ្យយើងនឹងឈឺចាប់ឲ្យអ្នកដទៃដឹងញាតិញោមត្រូវពិចារណាថាអញ្ចេះថាគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតាំងពីកើតមកដល់ពេលឥឡូវនេះសុទ្ធតែមានកំហុសនិងរឿងសោកសៅរឿងមិនល្អប្រចាំខ្លួនឯងនឹងរៀងរៀងខ្លួនទៅអ្នកខ្លះរឿងអាក្រក់អាក្រក់មានច្រើនចឹងទៅអ្នកខ្លះរឿងអាក្រក់មានតិចចឹងទៅតាមដែលខ្លួនឯងបានប្រព្រឹត្តពីមុនមកសំខាន់គិតនៅពេលបច្ចុប្បន្នថាយើងស្ថិតនៅទីតាំងណាកន្លែងណាអារម្មណ៍យើងបានធ្វើល្អហើយអារម្មណ៍យើងបានប្រព្រឹត្តល្អហើយបានជួយអ្នកដទៃហើយកុំខ្វល់ពាក្យសម្ដីនៃការនិន្ទារបស់អ្នកដទៃយើងធ្វើល្អយើងបានសេចក្តីសុខយើងជួយអ្នកដទៃយើងបានសេចក្តីសុខយើងធ្វើបុណ្យយើងមានទេវតាតាមថែរក្សារីឯអ្នកដែលចាំតែនិន្ទាយើងចាប់កំហុសយើងនោះលាបពណ៌យើងនោះនឹងរងខ្លោចផ្សាដោយកម្មពៀហុចផលជួបតែមនុស្សក្តៅក្រហាយជួបតែរឿងមិនល្អក្នុងជីវិតអ្នកដែលកម្មពៀហុចផលទៅកាន់គេវិញយើងយកកំតបតអីឲ្យគេទូរែកយកទៅគេធ្វើបាបយើងខ្លាំងប៉ុណ្ណាគេទូរែកខ្លាំងជាងយើងនឹងរាប់លានដងហើយអាការទូរែកហ្នឹងមិនច្បាច់មានជាតិមុខណាជាតិហ្នឹងប្រព្រឹត្តអីបាននឹងសាងអ្វីបានផលនឹងនៅក្នុងជាតិនឹងតែម្ដងរួចស្លាប់ហើយទៅទូរែកនៅឋាននរកនោះបន្តទៀតអញ្ចឹងឲ្យហើយសកម្មឲ្យគេទៅយើងធ្វើល្អយើងបានបុណ្យបានសេចក្តីសុខគេធ្វើអាក្រក់មកកាន់យើងគេទទួលបាននៅភ្លើងកំពុងតែដុតឆេះដុតកំឡោចខ្លួនគេនេះឲ្យអន្តរាយបន្តិចម្ដងបន្តិចម្ដងជាចុងក្រោយចម្រើនពរលាមិត្តខ្លះនៅមុខយើងពេលនៅជាមួយយើងល្អអើយសែនល្អសរសើរយើងបែបនេះបែបនោះនិយាយល្អជាមួយយើងយកចិត្តទុកដាក់ជាមួយយើងបារម្ភពីយើង take care ពីយើងគ្រប់បែបយ៉ាងប៉ុន្តែនៅមុខយើងល្អពិតតែមិត្តហ្នឹងនៅក្រោយខ្នងយើងណារបស់ខ្លះទៅទុកប្រហែសហ្នឹងលួចស៊ីទៀតលួចតាក់តងទៀតលួចចែកចៅទៀតអញ្ចឹងបានថាកុំទុកចិត្តអ្នកដទៃខ្លាំងពេកអាត្មាសំដៅនេះមិនមែនទាំងអស់ទេប៉ុន្តែមិត្តខ្លះគឺវាបែបហ្នឹងនៅមុខយើងសរសើរយើងនៅក្រោយខ្នងយើងនេះនិយាយដើមយើងហុយដូចផ្សែងវាសុទ្ធតែយើងអាក្រក់អញ្ចេះយើងមិនល្អអញ្ចេះយើងធ្វើអញ្ចេះវាមិនត្រូវយើងធ្វើអញ្ចោះមិនត្រូវមានតែខ្លួនឯងដែលត្រូវអញ្ចឹងបានចង់ប្រាប់ញាតិញោមក្រៅរំលឹកដាស់តឿនថាកុំទុកចិត្តអ្នកដទៃខ្លាំងពេកកុំចេះតែរំពឹងទៅលើអ្នកដទៃខ្លាំងពេកក្រែងលោវាខកចិត្តកាន់តែខ្លាំងរឿងខ្លះបើគេនិយាយឲ្យយើងស្ដាប់យើងស្ដាប់ចោះកុំទៅជេរគេអីកុំទៅដៀមដាមគេអីរឿងខ្លះគេបង្ហោះគេសម្ដែងឲ្យយើងមើលយើងគ្រាន់តែមើលហើយយកមកពិចារណាទៅចំណុចណាល្អយកមកគិតយកមកពិចារណាត្រេះរិះទៅឯចំណុចណាមិនល្អកុំយកមកគិតកុំយកមកខ្វល់ណាគ្រាន់តែយើងជេរគេហ្នឹងណាមានបាបកម្មជាមួយគេបាត់ទៅហើយមានពេលវេលាជាមួយគេបាត់ទៅហើយគេធ្វើអីធ្វើទៅបើគេឲ្យយើងមើលយើងគ្រាន់តែមើលទៅកុំតែនិយាយដៀមដាមផ្លែផ្កាឲ្យគេកុំតែជេរគេកុំតែមើលងាយគេកុំតែប្រមាថគេកុំតែពើបជ្រាយគេប៉ុណ្ណឹងទៅវាសុកបាត់ទៅហើយមានអាឆ្លៀតគេលេងឲ្យមើលគេសំដែងឲ្យមើលហើយនឹងមានតែជេរគេទៀតមានតែតេះដៀលគេទៀតទៅសួរតបានអីមកវិញបានបាបបានសេចក្តីក្តៅក្រហាយបានពៀវេរាជាមួយគ្នាទាំងជាតិនេះនិងជាតិមុខបន្តទៅទៀតកុំល្អជាមួយគេពេកកុំលះបង់ដើម្បីគេពេកកុំជួយគេពេកកុំស្មោះត្រង់ចំពោះគេពេកពីព្រោះដោយសារតែពាក្យពេកនឹងហើយណាទើបបានយើងនឹងឈឺចាប់ខកចិត្តពិបាកចិត្តអន់ចិត្តមើលមុខគ្នាមិនត្រង់ដោយសារតែរឿងពេកនឹងហើយជួយគេច្រើនរាប់មិនអស់ដល់ពេលថ្ងៃមួយមកដល់ហ្នឹងគេមកពឹងពាក់យើងអត់បានជួយតែម្ដងសោះហ្នឹងយើងក្លាយជាអ្នកដែលរងគ្រោះយើងស្មោះត្រង់ជាមួយគេចង់មកជីវិតហើយហ្នឹងណាដល់ពេលថ្ងៃមួយហ្នឹងយើងច្រឡំកុហកគេមួយម៉ាត់ហ្នឹងយើងក្លាយជាអ្នករងគ្រោះយើងទុកចិត្តស្រឡាញ់គេអស់ពីខ្លួនអស់ពីប្រាណលះបង់គ្រប់បែបយ៉ាងចុងក្រោយកំហុសតិចតួចគេមិនលើកលែងទេគេចាក់ចេញអំពីយើងដែលមិនស្រណោះអាឡោះអាល័យ។